គោរពជំរាបសួរអ៊ំពូមីហើយនិងបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះនិយាយទៅលឺសលេងតិចឯមីក្រូហ្វូនខ្ញុំវាមានដែរតែវាមិនដឹងថាវាកើតអីវាខូចអត់លីងនេះថ្ងៃនេះខ្ញុំមកចេញវីដេអូហ្នឹងអ្នកគ្នាអត់មានអីនិយាយអីច្រើនទេខ្ញុំមកប្រាប់ទាំងអស់គ្នាថាបើសិនជាអ្នកទាំងអស់នេះចង់ធ្វើជា content ជាវីដេអូ blog អ្នកនរគ្នាធ្វើទៅអ្នកនរគ្នាថាមិនបាច់ខ្វល់ពីអ្នកដទៃគេនិយាយអីពីអ្នកនរគ្នាអ្នកនរគ្នាខំតែធ្វើវីដេអូតែបើអ្នកទាំងអស់ចង់ល្បីយូរល្បីបានយូរហ្នឹងហើយគេជេរអ្នកទាំងអស់គ្នាមិនក៏ដោយគេ comment មិនក៏ដោយក៏កុំខ្វល់ពីគេកុំទៅជេរគេធ្វើវីដេអូជេរគេអីមិនបាច់ទេតែទាំងអស់គ្នាជឿខ្ញុំខំតែធ្វើវីដេអូយើងយើងស្រឡាញ់ខាងណាយើងធ្វើខាងហ្នឹងទៅកុំខ្លាចពេកគេកុំខ្លាចទោះយើងធ្វើការងារអីក៏ដោយអ្នកទាំងអស់គ្នាមិនបាច់ខ្លាចគេអ្នកទាំងអស់គ្នានៅបានក៏នៅអ្នកទាំងអស់គ្នានៅមិនបានក៏នៅខ្លាចការងារចាំអ្នកទាំងអស់គ្នាច្រើនណាស់មិនមែនមានតែមួយទេអ្នកទាំងអស់គ្នាចាំពាក្យសម្ដីខ្ញុំមិនមែនអ្នកធ្វើធ្វើវីដេអូអីទេបាទយើងតដិតមាត់តិចហើយព្រោះអីដែរធ្វើវីដេអូលើកទី1ធ្វើវីដេអូដាក់ YouTube នឹងខ្ញុំប្រាប់អ្នកទាំងអស់គ្នាខ្ញុំកំពុងរៀនធ្វើវីដេអូដែរតាតាលក្ខណៈថាយើងវាអត់ទាន់ច្បាស់ខាងហ្នឹងអញ្ចឹងហើយយើងខំមើលគេមើលអ្នកល្បីៗគេធ្វើអីបានចេះចុះគេរៀនរៀនពី YouTube ផងរៀនពី TikTok ផងរៀនពី Facebook ផងរៀនដល់ហើយរៀនសិនចាំធ្វើចេះកាលណាយើងធ្វើកាលហ្នឹងចេះច្បាស់កាន់តែល្អមែនតាកុំហាយើងធ្វើព្រាមយើងក៏អត់ដឹងស្អីណាផងយើងទៅធ្វើអីទៅជួលគេជាប់ពន្ធនាគារឲ្យគេយកប៉ុណ្ណេះប៉ុណ្ណេះប៉ុណ្ណេះទៅឧទាហរណ៍ណាអ្នកគ្នាឧទាហរណ៍ថាគេយក3ដុល្លារអញ្ចឹងចុះគេយកប៉ុណ្ណឹងហើយគេធ្វើឲ្យអ្នកទាំងអស់គ្នាបានតែមិនប្រកាសថាលុយនឹងធ្លាក់មកលើអ្នកទាំងអស់គ្នាអត់ឬក៏អត់ទេព្រោះលុយ Facebook ហ្នឹងពិបាកណាស់ទេពិបាកជា YouTube មែនតើ YouTube បើសិនជាអ្នកទាំងអស់គ្នារកបានអូខេធ្លាក់លុយមកលឿនតែបើ Facebook តើអ្នកទាំងអស់គ្នាចាប់អីបន្តិចហ៎ខុសអីបន្តិចក៏វាចាប់យើងដែរវាចាប់យើងខ្លាំងមែនទេអ្នកនរគ្នាអាហ្នឹងយូរ Facebook វាចាប់យើងលឿនណាស់ចឹងហើយអ្នកនរគ្នាចង់ធ្វើជាវីដេអូ blog អីវិញដើរប្រម៉ូទហាងថតទេសភាពអីវិញទៅលេដើរលេងក្រៅប្រទេសអ្នកទាំងអស់គ្នាចេះឲ្យច្បាស់សិនធ្វើហ្នឹងហើយបើអ្នកនរគ្នាអត់ចេះច្បាស់យើងធ្វើទីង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 សំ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 ទៅយើងកាន់តែច្បាស់យើងកាន់តែល្អដូចខ្ញុំចឹងអត់ចេះបន្តិចនិយាយមែនអត់ចេះទេតែជឿជាក់ខ្ញុំបញ្ចូលខ្លួនឯងដែរខ្ញុំអាវីដេអូឯ content ហ្នឹងអត់សូវចេះអត់សូវចេះនិយាយបានទេអត់ទោះបីតែខ្ញុំនិយាយក្នុងវីដេអូហ្នឹងក៏ខ្ញុំនិយាយជាប់ជាប់មាត់ដែរអត់សូវចេះទេអ្នកនរគ្នាតែអ្នកនរគ្នាខំរៀនទៅអ្នកទាំងអស់គ្នាស្រឡាញ់ខាងណាអូសិក្សាយើងស្រឡាញ់ការ design ការ design អញ្ចឹងយើងរៀនខាងហ្នឹងទៅមិនបាច់តែខ្លាចពីសម្ដីអ្នកណាគេចង់ណាគេនិយាយអីនិយាយទៅអ្នកដែលនិយាយពីយើងអ្នកគ្នាមិនល្អមិនល្អប្រហែលទេអ្នកដែលគេនិយាយពីយើងណាអ្នកតើតែនិយាយដើមគេចេះមួយឈប់ពីហ្នឹងគេអីគេនិយាយថាពួកអីមនុស្សហួសនៅក្នុងអតីតកាលរបស់គេអញ្ចឹងយើងនេះខ្លួនយើងខំអីគេខ្លួនយើងឲ្យឡើងក្រេតធំក្រេតធំហ្នឹងមិនអ្នកនរគ្នាអ្នកទាំងអស់គ្នាស្រឡាញ់ខាងណាអ្នកទាំងអស់គ្នាទៅទៅធ្វើខាងហ្នឹងទៅអត់ចេះខុសទេសំខាន់ឲ្យថាអ្នកទាំងអស់គ្នាផ្ដោតគោលដៅអ្នកគ្នាទៅចំកន្លែងគោលដៅហ្នឹងច្បាស់ណាស់អ្នកគ្នាអ្នកនរនឹងជោគជ័យហើយអ្នកទាំងអស់កុំខ្លាចការបរាជ័យការបរាជ័យនឹងគឺជាមេរៀនសម្រាប់យើងទាំងអស់គ្នាទេមានតែគេចាប់មួយភ្លាមជោគជ័យភ្លាមទេហ្នឹងដូចយើងរៀនជិះកង់ដំបូងចឹងឬយើងរៀនជិះកង់ដំបូងឃើញអត់នេះជិះកង់ដំបូងយើងមិនមែនជិះទៅព្រិលតែយើងណជិះជិះទៅដួលជិះទៅដួលទៅតែរៀនជិះរហូតបានវាចេះជិះស្ទាត់មើលអត់នេះមែនតាអ្នកខ្លះគេនិយាយពីយើងចេះចុះចេះចុះអូអានេះមិនល្អទេវាខំធ្វើចឹងរាល់ថ្ងៃដើម្បីអីតែណាអស់នេះគេអត់ដឹងពីថាក្តីសម័យបើយើងចង់ខ្លាចជាអីជាអីទេអ្នកទាំងអស់គ្នាបើសិនជាជោគជ័យនៅក្នុងវិស័យអី blogger ដល់ថា blog ដល់លេខក្រៅប្រទេសគឺថាអែមមែនតើអ្នកនេះទៅណាក៏គេស្គាល់យើងដែរទៅណាក៏ស្គាល់យើងយើងធ្វើឲ្យខ្លួនយើងល្អធ្វើខ្លួនយើងល្បីដល់ពេលយើងបង្កើត brand ខ្លួនឯងមកយើងលក់ដាច់ខ្លួនឯងមកយើងមិនបាច់ចាំទៅជួលគេប្រម៉ូទទេនិយាយមែនអ្នកមិនបាច់ទៅចាំជួលគេប្រម៉ូទទេរាល់ថ្ងៃហ្នឹងសំខាន់ដល់តែយើងថាល្បីចឹងហើយអ្នកនេះណាគេដែលពុំតែរៀនអីប៉ុណ្ណឹងរៀនទៅរៀនដល់ចប់ថ្នាក់ទី12ចឹងឯងរៀនហ្នឹងហើយបាច់បាញ់និយាយថាមិនបាច់ធ្វើវីដេអូវីដេអូអីមិនបាច់អីនិយាយថាអ្នកនេះ រៀនប្រឡងបាក់ឌុបឲ្យជាប់ឆ្នាំទី1ឆ្នាំទី2ឆ្នាំទី3ឆ្នាំទី4ហ្នឹងឲ្យចប់ទៅនោះការងារច្រើនណាស់តែទាំងអស់គ្នានិយាយមែនតែខ្ញុំរៀនបានស្ទើរដូចអន់អន់ពលឺមិនទេអន់ពលឺអូននេះភ្លឺវិញវារៀងអន់ពលឺមែនតាអូននេះវីដេអូយើងសូមបាយបាយប៉ុណ្ណឹងអ្នកនេះសូមអរគុណច្រើនបីមើលយូរយូរទៅដូចវីដេអូអន់ពលឺអន់ពលឺទៅមិនបាយបាយ។